គិសនីបានដំងសូមជម្រាបជូនដល់សាធារណជនអតិថិជនដែលបានប្រើប្រាស់គិសនីបានដំងឲ្យបានជ្រាបថានៅថ្ងៃអាទិត្យទី29ខែសីហាឆ្នាំ2021នេះក្នុងចន្លោះពេលម៉ោង8ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់ហើយនិងចន្លោះពេលម៉ោង1រសៀលដល់ម៉ោង4រសៀល នឹងមានការរអារអួលក្នុងការគ្រប់គ្រងចរន្តអាកាសនីនៅផ្នែកខ្លះនៃភូមិចំការសម្រោង១សង្កាត់ចំការសម្រោងហើយនឹងផ្នែកខ្លះនៃភូមិជ្រៃកោងនិងផ្នែកខ្លះនៃភូមិស្លាកែតសង្កាត់ស្លាកែតនិងផ្នែកខ្លះនៃភូមិតកុយសង្កាត់កដលន្ទាវក្រុងបាត់ដំបងខេត្តបាត់ដំបងនៅវេលាដូចនេះតទៅចន្លោះម៉ោង8ព្រឹកដល់ម៉ោង12ថ្ងៃត្រង់នឹងមានការរអារអួល ក្នុងការគ្រប់កងចរន្តអាកាសនីនៅផ្នែកខ្លះនៃខុំត្រែងខុំរស្មីសង្ហានៃស្រុករតនាមណ្ឌលព្រមទាំងផ្នែកខ្លះនៃខុំអូនដងខុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តបៃលិនហើយនៅចន្លោះម៉ោង10ដល់ម៉ោង1:00រសៀលវិញនោះនៅឯខាងភូមិស្ទឹងតាចាន់ខុំអូសោមស្រុកវិលវែងខេត្តពោធិ៍សាត់ឯនោះ ក៏នឹងមានការរអរអួលក្នុងការគ្រប់កងចរន្តអាគិសនីផងដែរនៅចន្លោះម៉ោង10ដល់ម៉ោង1រសៀលអញ្ចឹងសូមមេត្តាជ្រាបជាពរមមិនហើយក៏នឹងមានការរៀបចំទុកដាក់យ៉ាងណាឲ្យស្រេចស្រួលចំពោះការងារដែលត្រូវប្រាដោយចរន្តអាគិសនីនេះ